សួស្តីបងប្អូនទាំងអស់គ្នានៅក្នុង YouTube បាទថ្ងៃនេះដែរខ្ញុំមកទៀតហើយថ្ងៃនេះខ្ញុំមកនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីកលឹះបន្តិចបន្តួចតាក់ទងជាមួយនឹងកម្មវិធី Kakao Talk នេះបងប្អូនមួយចំនួនដែលគាត់ប្រើប្រាស់ Kakao Talk គាត់នឹងដឹងពីអត្ថប្រយោជន៍របស់ Kakao Talk ហើយ Kakao Talk អាចបងប្អូនអាចធ្វើការឆាតឬ call អីហ្នឹងគឺវាងាយស្រួលហើយមួយទៀតគឺវាអាចផ្ញើប្រាក់បាននៅក្នុងប្រទេសកូរ៉េវាអាចផ្ញើវេលុយបានណាអញ្ចឹងណាបងប្អូនហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបដាក់ Face ID ហ្នឹងដាក់យើងដាក់លេខកូដពេលដែលយើងចូលកម្មវិធីហ្នឹងឥឡូវនេះខ្ញុំឧទាហរណ៍បងប្អូនមើលឥឡូវនេះពេលយើងចូលកម្មវិធី Kakao Talk មកគឺវាមិនមានជាប់លេខកូដអីទេបងប្អូនហើយថ្ងៃនេះខ្ញុំនឹងដាក់ពេលដែលយើងចូលកម្មវិធីហ្នឹងទៅគឺវានឹងលោតលេខកូដឬក៏វា scan មុខតោះឥឡូវនេះដើម្បីខ្មោចខាតពេលយើងចូលទៅកាន់កម្មវិធី Kakao Talk ទាំងអស់គ្នាបាទនៅពេលនេះពេលយើងចូលមកគឺវាធម្មតាវាអត់មានទាមទារលេខកូដអត់មានទាមទារអីទេបងប្អូនឥឡូវនេះយើងទៅដាក់លេខកូដឬក៏ Face ID តោះមុនដំបូងបងប្អូនមើលមកខាងលើនេះបងប្អូនមើលមកខាងលើបងប្អូនឃើញសញ្ញានេះបងប្អូនចុចទៅលើវាមកហើយបន្តទៀតបងប្អូនជ្រើសពាក្យថា general setting បន្ទាប់ពីជ្រើសពាក្យថា general setting ហើយបងប្អូនមើលវាមកនេះបងប្អូនឃើញពាក្យថា frequency នេះបងប្អូនបន្ទាប់ពី frequency បងប្អូនចុចទៅលើវាមកហើយបន្ទាប់មកទៀតបងប្អូនឃើញកន្លែងនេះគេដាក់ថា lock screen បងប្អូនចុចកន្លែង lock screen មកបងប្អូនចុច turn on មកបងប្អូនចុចបើកវាមកបន្ទាប់មកកន្លែងនេះគឺវាទៀមទាលេខកូដឲ្យបងប្អូនវាយបងប្អូនវាយអីវាយទៅបងប្អូនចង់ដាក់អីដាក់ទៅបងប្អូនដាក់លេខ4ខ្ទង់បងប្អូនដាក់លេខអីក៏បានដែរឥឡូវនេះខ្ញុំដាក់ឧទាហរណ៍បងប្អូនមើលខ្ញុំដាក់ការ៉េ5ហើយបន្ទាប់មកទៀតវាឲ្យយើងវាយវាសារជាថ្មីបាទបន្ទាប់ពីវាយហើយបងប្អូនមើលកន្លែងនេះកន្លែងនេះបងប្អូនឃើញវាពាក្យដាក់ថា Touch ID ឬក៏ Face ID ហ្នឹងបើមិនជាបងប្អូនប្រើscan កាយដៃបងប្អូនចុចបើកអាហ្នឹងមកខ្ញុំបើក Face ID ខ្ញុំដាក់ scan មុខឥឡូវនេះគឺរួចរាល់ហើយឥឡូវតោះយើងចាញ់ពីកម្មវិធីនឹងទាំងអស់គ្នាហើយបន្តមកទៀតយើងនឹងចូលក្នុងកម្មវិធីនឹងសាជាថ្មីថាតើវាទាមទារលេខកូដឬក៏ Face ID អត់ឥឡូវនេះយើងចូលទៅបាទពេលនេះគឺវា scan មុខរបស់ខ្ញុំហើយបងប្អូនគឺវា scan មុខរបស់ខ្ញុំស្វ័យប្រវត្តិឥឡូវនេះខ្ញុំចូលសាថ្មីបងប្អូនមើលតោះខ្ញុំចូលទៅកម្មវិធី Kakao Talk សាជាថ្មីអូខេបងប្អូនឃើញឃើញវា scan មុខរបស់ខ្ញុំហ្នឹងហើយចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេកលឹះវាគឺមានតែប៉ុណ្ណឹងទេខ្ញុំបង្ហាញបងប្អូនដល់គ្នាបាទហ្នឹងហើយជាចុងក្រោយបងប្អូនកុំភ្លេចចុច Subscribe Channel ខ្ញុំអ្នកមួយផងខ្ញុំនឹងព្យាយាមរកកលឹះថ្មីថ្មីបន្ថែមបង្ហាញបងប្អូនទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា